បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីមេត្រីដែលជាអ្នកតាមដាននៅព័ត៌មានក៏ដូចជាហេតុការណ៍ផ្សេងៗដែលកើតមានឡើងនៅជុំវិញប្រទេសកម្ពុជាយើងឥឡូវនេះយើងងាកមកតាមដានព័ត៌មានពីក្បាច់គុណរបស់កតោថ្មីមិនថ្មីទេណាហ្នឹងហើយមានតាំងពីយូរណាស់មកហើយអញ្ចឹងទេសូមតាមដានទាំងអស់គ្នាចា៎នេះតើក្បាច់គុណរបស់កតោហ្នឹងខំកើតមានតាំងពីសម័យណាតើណាជាក្បាច់គុណរបស់ពុកបរោះខ្មែរអញ្ចឹងតាមដានអស់គ្នាមរតកជាច្រើនដែលខ្មែរចំនួនមុនបានបន្សល់ទុកសម្រាប់កូនចៅចំនួនក្រោយជាកេរដំណែលដ៏មានតម្លៃមិនអាចកាត់ថ្លៃបានសំណង់ប្រាសាទរាប់ពាន់ស្ទើរតែពាសពេញប្រទេសអក្សរសិល្ប៍និងសិល្បៈសុទ្ធតែជាខឿនដ៏ល្អវិចិត្របាទល្អវិសេសវិសាលនៃអរិយធម៌ខ្មែរក្នុងនោះដែរកីឡាជាច្រើនប្រភេទដូចជាកីឡាប្រដាល់ក្បាច់គុណបុរាណខ្មែរជាដើមក្បាច់គុណបុរាណខ្មែរជាក្បាច់គុណមួយដែលបានបន្សល់ទុកមកជាយូរយារណាស់មកហើយហើយក៏ពុំមានការបរិច្ឆេទច្បាស់លាស់អំពីកំណត់កំណត់ឡើយប៉ុន្តែគ្រាន់តែដឹងថាវាមានកំណត់តាំងពីបុរាណតាំងពីមុនសម័យអង្គរមកម្លេះជាក់ស្ដែងដូចជាមានគំនូរដែលពុទ្ធបរិស័ទខ្មែរបានចារឹកទុកនៅលើប្រាសាទអង្គរធំជាដើមក្បាច់គុណបុរាណខ្មែរគឺជាក្បាច់គុណខ្មែរពិតៗដែលបានបង្កើតឡើងដោយពុំមានការចម្លងឬយកលំនាំតាមបរទេសឡើយដើមឡើយក្បាច់គុណបុរាណខ្មែរត្រូវបានគេរៀបចំនិងមានការប្រកួតសម្រាប់កំសាន្តនៅក្នុងពិធីបុណ្យជាតិឬពិធីបុណ្យធំៗតែប៉ុណ្ណោះជាប្រពៃណីរៀបចំប្រកួតថ្វាយមហាក្សត្រតតដូចជានៅក្នុងពិធីបុណ្យជាតិបុណ្យចម្រើនព្រះជន្មព្រះហាមហាក្សត្រជាដើមប៉ុន្តែក្នុងចំណោមក្បាច់គុណជាច្រើនយើងខ្ញុំសូមលើកយកអំពីប្រវត្តិក្បាច់គុណរបស់កតោនិងខមដូចតទៅរបស់កតោជាអាវុធហើយយុទ្ធគុណខមឯនោះទេទើបជាក្បាច់គុណឬជាមេក្បាច់គុណរបស់ខ្មែរពិតប្រាកដតាមភាសាសំស្ក្រឹតលោកបានឲ្យដឹងថាលបុក្កតោមានន័យថាលពុតថ្្វៃរលុតថ្្វិបតែពាក្យនេះបាលីហៅថាពពុះលុតថ្្វិអូយបាអានណាបាទនៅមានន័យថាអាវុធខ្លីដាក់ស្របនឹងកំភួនដៃប្រើសម្រាប់រងមុខអាវុធពីគូសត្រូវអាវុធលបកតោនេះបានបង្កើតឡើងដោយមេកន្ទ្រានពីរនាក់បងប្អូនក្នុងឆ្នាំខាលឆស័កពុទ្ធសករាជ2025ចំណែកយុទ្ធគុណខមគឺបានកើតក្នុងពុទ្ធសករាជ751ត្រូវនឹងគ្រិស្តសករាជ207ក្នុងរជ្ជកាលព្រះបាទស្រីមីរៈនៃនគរហ្វូណនដោយស្នាដៃព្រះគ្រូគុណស្វរៈតុរិយុទ្ធគុណខមមានស្និតសរុបចំនួន 9.563 និងចែកចែងជា13ទ្វានិងត្រូវបានចងក្រងជាគម្ពីរគឺគម្ពីរអាត្ម័នអាយុទ្វា1ដល់ទ្វា8គម្ពីររហស្សយុទ្ធ
កំពីរហញ្ញយុទ្ធបាទសំទោសកណ្ការយុទ្ធទ្វា9ដល់ទ្វា10កំពីប៉ុនអយុទ្ធទ្វា11ដល់12កំពីមហារំដោះទ្វា13ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7យុទ្ធគុណខំត្រូវបានព្រះអង្គលើកកម្ពស់និងប្រើប្រាស់ជាកម្ពីចម្បាំងដ៏ខ្លាំងក្លាហើយក្បាច់គុណនេះទើបជាមេក្បាច់គុណដែលសំបីតែក្បាច់ប្រដាល់ខ្មែរបច្ចុប្បន្នក៏ជាស្នេតមួយនៅក្នុងយុទ្ធគុណនេះដែរដោយលែកក្បាច់គុណរបស់កតោគ្រាន់តែជាវត្តប្រើក្នុងការពៀកខ្លួនប៉ុណ្ណោះទើបលោកស្នើឲ្យមន្ត្រីពាក់ធំបាទសូមអរគុណចាប់